ស្ដីបងប្អូនទាំងគ្នាតោះអញ្ចឹងយើងមកអឺទស្សនាឬក៏មកសាកល្បងគិតណាតោះលំហាត់មួយនេះទៀតពិសេសបងប្អូនថ្នាក់ទី9ណាតោះយើងអាចដោះស្រាយបានណាយើងសល់ពេលបន្តិចទេណាមិនច្រើនទេសម្រាប់ជិតដល់ថ្ងៃយើងប្រឡងហើយអញ្ចឹងគឺកណនីលំហាត់ដូចក្នុងរូបនេះអញ្ចឹងតោះអញ្ចឹងយើងសាកគិតមើលតើចម្លើយចេញប្រហែលតើយើងអាច skip វីដេអូហើយយើងសាកកណនីសិនហើយយើងចាំផ្ទៀងផ្ទាត់ចម្លើយនៅចុងវីដេអូបើដោះស្រាយរួចហើយតោះអញ្ចឹងយើងចាប់ផ្ដើមមកមើលចម្លើយរបស់គ្នាអញ្ចឹងលំហាត់យើងគឺមានន័យថាគឺដកឬដក2លើកជាការ៉េលើកជាឬការ៉េហើយនេះគឺឬគីបនៃដក2លើកជាគីបតោះអញ្ចឹងយើងដំណោះស្រាយយើងគឺតោះយើងមើលមួយភ្លេតយើងប្រកាសជាគិតថាអឺការ៉េនេះសម្រួលឬការ៉េនេះអស់អញ្ចឹងចម្លើយចេញមកស្មើដក2មែនទេបាទបើយើងគិតអញ្ចឹងគឺមានន័យថាគឺមិនត្រឹមត្រូវទេណាដោយសារអីដោយសារតែឬការ៉េមានហាលេខដែលចេញពីឬការ៉េត្រូវតែជាចំនួនវិជ្ជមាននេះជាឬការ៉េហ្នឹងណាអញ្ចឹងយើងមើលដកនេះបើយើងសម្រួលឬការ៉េនេះចោលគឺវាអត់ត្រូវទេណាវាខុសដំណំឬការ៉េយើងចឹងដើម្បីកណនីវាបានគឺតើតែយើងពលាតដក2ហ្នឹងជាការ៉េសិនចំណែកឬគីបវិញបាទឬគីបយើងអាចសម្រួលវាបានណាយើងអាចសម្រួលវាបានដោយសារតែឬនេះដែរឬគីបវាអត់ចេះប្រកាន់រឿងសញ្ញាវិជ្ជមាននិងអវិជ្ជមាននៅក្នុងរឹសវាទេមានថាបូកបានដកក៏បាននៅក្នុងវាប្រត់បានទាំងអស់ប៉ុន្តែឬការ៉េនេះមួយមានតម្រងមួយគឺលេខដែលខាតត្រូវតែលេខខាងក្នុងវាជាចំនួនវិជ្ជមានតោះអញ្ចឹងយើងមើលការដោះស្រាយតោះចានេះយើងអាចដាក់ការ៉េវាសិនមកចឹងដក2ការ៉េគឺស្មើនឹង4ចំណែកអានេះតោះយើងបាច់ចាំសម្រួលតោះអញ្ចឹងយើងទៅធ្វើតាមរបៀបដល់នេះដែរទៅឲ្យវាត្រូវនឹងគ្នាអញ្ចឹងមានថាដកប៉ុន្តែដក2លើកជាគីបគឺវាស្មើនឹងដកប៉ុន្មានដក8បាទអញ្ចឹងដក8ហ្នឹងអញ្ចឹងយើងអាចកណនាបានធម្មតាបាត់បោះអញ្ចឹងឬ4យើងអាចសេថា2ការ៉េហើយចំណែកនឹងដកនេះយើងអាចរុញវាមកពីមុខនេះមកអញ្ចឹងដកប៉ះបូកចេញអីបាទគឺចេញដកតោះហើយ8គឺស្មើនឹង2គីបអញ្ចឹងយើងសម្រួលទៅចម្លើយយើងគឺស្មើនឹង2ដក2អញ្ចឹង2ដក2ស្មើប៉ុន្មានបាទ2ដក2គឺស្មើនឹង0បាទ bye bye.